បងប្អូនអើយនេះបាទឃើញនៅនេះដល់ហើយបាទដានពស់គឺបែបនេះណាបាទនេះគឺដានពស់ណាគឺបែបនេះណាខ្ញុំបញ្ជាក់មកដាននេះបាទនេះនេះឡៃដៃមេនេះនេះឃើញទេបាទនេះគឺដាក់ដានពស់ណាបញ្ជាក់ណាដល់វីដេអូនេះគឺត្រូវហើយសម្រាប់មេមេដែលចូលចិត្តមើលរន្ធពោះឬក៏ចង់ចេះមើលរន្ធពោះបាទមើលវីដេអូនេះគឺត្រូវហើយដោយសារតែគាត់ chat មកខ្ញុំច្រើនមែនទែនសូមពីរបៀបមើលរន្ធពោះអញ្ចឹងមើលវីដេអូនេះគឺត្រូវហើយព្រោះខ្ញុំបានដាក់ពីក្បាលវីដេអូឲ្យបងប្អូនបានមើលហើយបាទតោះឥឡូវយើងងាកមកចូលសាច់រឿងយើងវិញថ្ងៃនេះខ្ញុំមក4នាក់ជាមួយនឹងអូនឈិតជាមួយនឹងមេម៉ុកជាមួយនឹងមេរាអញ្ចឹងណាគាត់ថាយើងមកជីកថ្ងៃនេះគឺខ្ទេចខ្ទីដបោគេហើយបាទតែចាំកប់ឲ្យគេវិញទៅបាទដោយសារតែទឹកលិចអស់ហើយអញ្ចឹងហើយតាមភ្លឺខ្ញុំរត់កើតទេខ្ញុំមានតែងាកមករតាមដបោកនឹងបើនិយាយពីខ្លួនវិញគឺប្រឡាក់ប្រលុះហើយដោយសារយើងលុយទឹកផងអស់ពីលុយទឹកមកឡើងដបោកអស់ពីលុយទឹកឡើងដបោកអញ្ចឹងណាពេលដែលខ្ញុំបានប្រាប់បងប្អូនចឹងថាសកម្មភាពពួកខ្ញុំមួយមួយគឺចេញមកគឺបើដូចគេគឺខ្ញុំមិនធ្វើបណ្ដោយសកម្មភាពខ្ញុំចេញមកគឺថ្មីបើខ្ញុំអត់ឲ្យចឹងគេទេព្រោះតែយើងធ្វើសកម្មភាពចឹងគេគេថាយើង copy ពីគេអញ្ចឹងណាហើយថ្ងៃនេះខ្ញុំអត់បានទិញពស់ពីផ្សារយកមកបលេងទេដោយសារតែបងបងនៅផ្សារគាត់អត់មានលក់ពស់ខ្ញុំទិញច្រើនពេកខ្ញុំទិញមួយថ្ងៃ3 4 3 4ទៅឥឡូវគាត់អស់ពស់ហើយអញ្ចឹងគាត់អត់មានពស់លក់ឲ្យខ្ញុំទេខ្ញុំមានតែដើររៀបរយជីកខ្លួនឯងផ្ទាល់ធម្មតាខ្ញុំខ្ញុំទិញពស់គេយកមកបលេងឲ្យដើម្បីជីកអញ្ចឹងណា តែបលេងខុសរុនម៉ែរុនខ្លះចង់10ម៉ែត្របាទអធិស្ឋានខ្ញុំនិយាយឌឺទេបាទខ្ញុំនិយាយលេងជាមួយបងបងខ្លះក៏តែងតែ comment ថាខ្ញុំទិញពស់ពីផ្សារយកមកបលេងអីចឹងតែខ្វះពស់លេងឆ្ងល់ពស់សាំងមិនទិញយកមកបលេងបលេងទិញសិតតែពស់វែកពស់សកាចាស់ទៅតិចបាក់ត្រង់ជើង បាទខ្ញុំនិយាយលេងទេបងប្អូនគឺពួកខ្ញុំជាសកម្មភាពសុតៗបើសម្រាប់បងប្អូនណាដែលជឿក៏ជឿបងប្អូនណាដែលគិតថាខ្ញុំទិញពស់ពីផ្សារយកមកលេងក៏សម្រាប់ទៅលើបងប្អូនគិតទៅបាទគិតមើលវីដេអូហ្នឹងហើយពិចារណាខ្លួនឯងទៅថាតើខ្ញុំទិញពីផ្សារយកមកលេងដើម្បីជីកឬក៏ខ្ញុំជីកដល់ផ្ទាល់ពួកឯងបងបងប្អូនសាកគិតមើលទៅក្នុងមួយវីដេអូវាមិនដែលរកលុយបានទៅ20 30ដុល្លារទេអស់ហើយមួយសេន2សេនហ្នឹងហើយចំណាយលុយទៅទិញពស់ចំណាយកម្លាំងជីកមួយថ្ងៃវល់ល្ងាច3 4នាក់ហ្នឹងតែចំណេញប្រហែលបាទមានតែខាតទ្វេដងជួបប្រពន្ធកូននៅផ្ទះស៊ីអីបាទយើងគួរតែគិតទៅបាទមើលវីដេអូហ្នឹងហើយគិតពិចារណាខ្លួនឯងហើយបើសម្រាប់អ្នកដែល comment ថាទិញពស់គេយកមកលេងហ្នឹងប្រហែលជាគាត់ធ្លាប់មានប្រវត្តិបែបហ្នឹងឬក៏គាត់ធ្លាប់មានបទពិសោធន៍បែបហ្នឹងពេលខ្លះខ្ញុំឮគេថាតែបើទៅបបកត្រីខ្លះបានត្រីលួចទិញត្រីពីផ្សារដើម្បីយកទៅបបកអីចឹងមកវិញអួតប្រពន្ធអួតអីចឹងទៅតែបើសម្រាប់ខ្ញុំខ្ញុំដូចជាអត់ធ្លាប់មានប្រវត្តិបែបហ្នឹងទេដោយសារអីខ្ញុំជាអ្នកស្រែពិតពិតបាទខ្ញុំធ្វើពិតអនុវត្តពិតចឹងបើអ្នកណាជឿក៏ជឿមិនជឿក៏ហីទៅបាទឥឡូវយើងងាកមកចូលសាច់រឿងយើងវិញថ្ងៃនេះគឺខ្ញុំបានគួសមបានសកាចាស់ខ្ញុំអត់អស់ចិត្តទេមេរាក៏គាត់មិនអស់ចិត្តដែរចឹងហើយគាត់តាមរោមកគូទៀតគាត់ខ្លាយវានៅមួយរុនពីរអញ្ចឹងចឹងតាមរោទៀតបាទតាមតាមមើលទៅដូចជាមិនសង្ឃឹមរុនកាន់តែជ្រៅឡើងជ្រៅឡើងហើយណាមួយខាងក្នុងវាអត់មានដានចឹងហើយកន្លែងហ្នឹងយើងមានតែបោះបង់ចោលសិនបើយើងមិនបោះបង់ចោលមានតែអំបិលព្រោះយើងបានមួយបងប្អូនឃើញហើយបាទរៀងធំដែរចូលចិត្ត2គីឡូហើយពួកខ្ញុំចាប់រស់ហើយខ្ញុំបញ្ជាក់គឺខ្ញុំអត់យកពោះងាប់ទេខ្ញុំចាប់រស់ទាំងអស់ដើម្បីយកមកឲ្យគេអភិរក្សចឹងណាខ្ញុំនិយាយលេងទេដោយសារតែផ្ទះខ្ញុំឆ្ងាយចឹងហើយបើខ្ញុំវាយវាឲ្យងាប់ហើយវាមកដល់ផ្ទះវាខូចសាច់ចឹងណាចឹងហើយមានតែចាប់រស់សិនចាំមកដល់ផ្ទះចាំវាយគាត់ចឹងណាបាទអរគុណវីដេអូនេះមានតែប៉ុណ្្នឹងទេ។